អស្ចារ្យណាស់ផលិតផលកូនខ្មែរទៅណាល្បីដល់នោះឱសថពូកែជួយអ្នកលើសជាតិអាស៊ីតជាតិខ្លាញ់ឈឺសន្លាក់ជួយឲ្យរាងស្លីមស្រស់ស្អាតរហូតនឹកស្មានមិនដល់សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាលើសជាតិអាស៊ីតលើសជាតិខ្លាញ់ឈឺសន្លាក់ជាពិសេសនោះសម្រាប់អ្នកដែលមានបញ្ហាគាំងគីឡូរាប់ខែរាប់ឆ្នាំប្រើអ្វីនៅតែមិនបានស្រកបងប្អូនអាចសាកល្បងប្រើតែ GT សញ្ញាក្រូចឆ្មាដែលជាអ្នកឯកទេសជំនាញដោះស្រាយបញ្ហាលើសជាតិអាស៊ីតលើសជាតិខ្លាញ់ឈឺសន្លាក់និងជួយសម្រកទម្ងន់តាមបែបធម្មជាតិបានយ៉ាងពិតប្រាកដធានាជូននូវគុណភាពនិងប្រសិទ្ធភាពជូនពុកម៉ែបងប្អូនព្រោះមកដល់ពេលនេះមានបងប្អូនរាប់ពាន់នាក់មកហើយដែលទទួលបាននូវលទ្ធផលពិតៗក្រោយបានប្រើតែ GT សញ្ញាក្រូចឆ្មាគួរបញ្ជាក់ផងដែរថាតែ GT សញ្ញាក្រូចឆ្មាជាផលិតផលស្នាដៃកូនខ្មែរដំបូងគេនៅកម្ពុជាដែលយករូបមន្តពីសម័យបុរាណមកកែច្នៃទៅជាផលិតផលសម្រេចដែលមានប្រសិទ្ធភាពខ្ពស់ជាពិសេសបានឆ្លងកាត់ការពិសោធន៍រួចរាល់ពីក្រសួងធំៗនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងទទួលបានកម្មសិទ្ធិបញ្ញាផ្ដាច់មុខទូទាំងពិភពលោកនៅលើស្លាកសញ្ញា logo ក្រូចឆ្មាផលិតផលខ្មែរនេះជាមោទនភាពមួយសម្រាប់ជនជាតិខ្មែរដែលទទួលបានស្លាកសញ្ញាផ្ដាច់មុខទូទាំងពិភពលោកដំបូងគេនៅកម្ពុជាដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាលើសជាតិអាស៊ីតលើសជាតិខ្លាញ់និងឈឺសន្លាក់សូមជ្រើសរើសយកតែ GT ពិតជាមិនខកបំណងនោះទេ ខ្ញុំអាស៊ីតតែចលៈអត់មានខុសពីហ្នឹងទេស៊ីតឡើងចលៈហើមលឹបដើររួចមកនេះវាហើមមកវាចុករយអញ្ចឹងដូចដូចយើងអត់មានតែសែសងបន្តិចណាដូចយើងរយដល់យើងធ្វើអីរយដៃរយជើងអញ្ចឹងណាតាំងខ្ញុំចាប់ហូបមកបានដើររួចអីស្រក់ហើមស្រក់អីដើរ អូឥឡូវហ្នឹងបច្ចុប្បន្នហ្នឹងគឺដើររួចខ្លួនឯង បាទដើររួចខ្លួនឯងពីថានេះងាប់ឲ្យហើយហ្មងនិយាយត្រង់ហ្មងបើបាក់ហ្មងហ្មងជាអាចអីតែក្រូចឆ្មានេះហូបសាក់មើលទៅក៏លោកជាដូចខ្ញុំហើយខ្ញុំអត់មានទេខ្ញុំជាខ្លួនឯងពិតដែរខ្ញុំអត់មាននិយាយកុហកបងប្អូនទេ។